មព្រំសំណាងកម្ពុជាទទួលបានជ័យជំនះនៅពេលកីឡាករបង្គោលខៀវមកប្រទេសអ៊ូបេគីស្ថានត្រូវលោកអញ្ញាកណ្ដាលប្រជុំនៅក្នុងទឹកទី2 បាទអបអរសាទរកីឡាករនៃព្រះរាជាណាចក្រកម្ពុជារំសំណាងដែលទទួលបាននឹងជ័យជំនះបាទដោយលោកអ្នកកណ្ដាលបញ្ចប់ការប្រកួតសម្រាប់កីឡាករអ៊ូបេគីស្ថានក្នុងទឹកទី2បាទលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបាទពីកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះក៏បានមកដល់ទីបញ្ចប់ហើយដែរបាទលោកម៉ាទីនបាទអរគុណសម្រាប់ពុកម៉ែបងប្អូនរបស់យើងដែលគាំទ្របាទកម្មវិធី ពូស្រងបាទ King of ទ្រីគុណខ្មែរបាទអ្វីដែលពិសេសមានន័យថាពូស្រងមានរង្វាន់ពិសេសជាច្រើនទៀតសម្រាប់ពុកម៉ែបងប្អូនដែលគាំទ្របាទពូស្រងពូស្រងបាទឆ្ងាញ់រសជាតិដិតជ្រៅពីកម្មវិធីរបស់យើងជួបគ្នាក្នុងឱកាសក្រោយគណៈពេលនេះវត្តមានយើងខ្ញុំតាពីរួមជាមួយនឹងក្រុមការងារសូមអរគុណគ្រប់លា។